ោះកុងគឺជាឈ្មោះកោះដ៏ធំមួយនៅក្នុងលំហសមុទ្រកម្ពុជាស្ថិតនៅក្នុងឃុំជ្រោយប្រោះស្រុកកោះកុងខេត្តកោះកុងដែលមានចម្ងាយប្រមាណ30គីឡូម៉ែត្រពីក្រុងខេមរភូមិន្ទគ្លីបវីដេអូដែលសកម្មជនបរិស្ថានចែកចាយនៅលើបណ្ដាញសង្គម Facebook បង្ហាញឲ្យឃើញថាកោះនេះគ្របដណ្ដប់ដោយព្រៃឈើក្រាស់ខ្មឹកអមដោយទឹកជ្រោះជាច្រើនកន្លែងជាពិសេសកោះនេះមានឆ្នេរខ្សាច់សក្បុសនិងទឹកសមុទ្រពណ៌ខៀវស្រងាត់សកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិលោកថនរដ្ឋាដែលបានចុះទៅដល់ទីនោះរៀបរាប់ថាកោះកុងឬដែលអ្នកខ្លះនិយមហៅថាកោះកុងក្រៅនោះសឹងតែគ្មានមនុស្សរស់នៅហើយក៏មិនទាន់មានការអភិវឌ្ឍអ្វីនៅឡើយដែរលោកបន្តថាដោយសារតែមូលហេតុនេះហើយទើបកោះកុងក្រៅនៅរក្សាលក្ខណៈធម្មជាតិដើមរបស់ខ្លួនបានมันមានទឹកស្អុយបង្ហូរចូលសមុទ្រมันមានកាស៊ីណូมันមានកំណោសំរាមនិងมันមានសំណងអាគារសាងសង់រញ៉េរញ៉ៃដូចក្រុងព្រះសីហនុប៉ុន្តែទីនេះជាឋានសួគ៌ឆ្នេរខ្សាច់សក្បុសមានទឹកថ្លាដូចកញ្ចក់ដែលអាចឲ្យយើងគេងស្ដាប់សំឡេងទឹករលកបានយ៉ាងស្ងប់ស្ងាត់កំពុងសងំលាក់ខ្លួនស្ទើរតែมันមានប្រជាជនខ្មែរធ្លាប់បានស្គាល់ពីទីតាំងដ៏ចានេះទេពីមុនមកលោករៀបរាប់ទៀតថាកោះកុងអំណោយផលដល់ដំណើរកំសាន្តតាមបែបធម្មជាតិដោយសារតែប្រព័ន្ធជីវៈចម្រុះដ៏សម្បូរបែបលោកចង់ឲ្យប្រជាពលរដ្ឋខ្មែរទៅទស្សនាកោះនេះឲ្យបានកាន់តែច្រើនដើម្បីបានឃើញពីធម្មជាតិពិតពិតហើយក៏ដើម្បីជួយការពារកោះនេះពីការបំផ្លិចបំផ្លាញផងដែរជាពិសេសលោកចង់ឲ្យក្រសួងបរិស្ថានដាក់បញ្ចូលកោះដ៏ធំមួយនេះទៅជាតំបន់ឧទ្យានជាតិដើម្បីការពារធម្មជាតិនៅលើកោះនោះឲ្យបានគង់វង្សដោយសារតែបរំអំពីផលប៉ះពាល់ទាំងអស់នេះទៅពួកយើងបង្កើតនូវយុទ្ធនាការមួយមានឈ្មោះថាសង្គ្រោះកោះកងក្រៅដោយតម្រូវឲ្យបងប្អូនចូលរួមជួយសង្គ្រោះជាមួយគ្នាដើម្បីជំរុញឲ្យដាក់កោះនេះជាតំបន់ការពារឬជាឧទ្យានជាតិអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភក្ត្រាមិនទាន់ធ្វើអត្ថាធិប្បាយនឹងការលើកឡើងនេះទេដោយសារលោកមិនទាន់មានព័ត៌មានគ្រប់គ្រាន់លោកបញ្ជាក់ថាលោកនឹងប្រមូលព័ត៌មានបន្ថែមអំពីរឿងនេះនិងឆ្លើយតបនៅពេលក្រោយខេត្តកោះកុងមានភូមិសាស្ត្រប្លែកពីតំបន់ដទៃនៃប្រទេសកម្ពុជាដោយសារខេត្តនេះសម្បូរព្រៃភ្នំជ្រោះអូរស្ទឹងដៃសមុទ្រនិងសមុទ្រដ៏ធំល្វឹងល្វើយកត្តាទាំងនេះហើយដែលធ្វើឲ្យខេត្តកោះកុងមានតំបន់ការពារធម្មជាតិជាច្រើនកន្លែងមានជាអាតដែនជំរកសត្វព្រៃពីមក្រសោបដែនជំរកសត្វព្រៃតាតៃឧទ្យានជាតិបទុមសាគរឧទ្យានជាតិជួរភ្នំក្រវាញកណ្ដាលឧទ្យានជាតិជួរភ្នំក្រវាញខាងត្បូងនិងតំបន់ប្រើប្រាស់ច្រើនយ៉ាងដងពេងសកម្មជនបរិស្ថានជឿជាក់ថាការដាក់កោះកុងក្រៅជាតំបន់ឧទ្យានជាតិនឹងអាចជួយថែរក្សាការពារធនធានធម្មជាតិក្នុងខេត្តជាប់សមុទ្រមួយនេះឲ្យបានគង់វង្សថែមទៀតខ្ញុំជីវិតាអាស៊ីសេរី